តេតតងជាមួយនឹងពុទ្ធអាវាសរបស់ប្រពន្ធក្បួនដែលព្រះអង្គបានសម្ដែងមនុស្សឈឺដោយសារបួនយ៉ាងស៊ីចុកអាកាសធាតុផ្លូវចិត្តនឹងកម្មមនុស្សឈឺបួនយ៉ាងនឹងវិជាសាស្ត្រឈឺដោយសារកត្តាហូបចុកកត្តារស់នៅផ្លូវចិត្តគេមិនបានគ្រប់គ្រាន់បរិស្ថានទឹកមិនស្អាតប្រព័ន្ធធាតុសាមការពីរាងកាយចុកខ្សោយការឃ្លាតឆ្ងាយពីការទទួលទានអង្គសម្រូបការហូបបន្លែផ្លែឈើមិនបានដប់មុខដប់ពណ៌ខុសគ្នាក្នុងមួយថ្ងៃឲ្យ
ដែលមានកម្ដៅប្រហែល6ម៉ោងការហូបទឹកនេះសំខាន់ទឹកត្រូវតែជាទឹកដែលសម្បូរ៉ែសម្បូរទៅដោយអុកស៊ីហ្សែនសម្រាប់ចិញ្ចឹមរាងកាយសម្រាប់អ្នកដែលអត់មានសមាធិផ្លូវចិត្តគាត់ត្រូវគេងនៅពេលព្រះអាទិត្យលិចហើយរះមកវិញក៏ត្រូវភ្ញាក់ទោះយ៉ាងណាបើគាត់គេងមិនបានគ្រប់ម៉ោងឲ្យតិចបំផុតក៏ត្រូវគេងឲ្យបាន6ម៉ោងដែរសម្រាប់អ្នកដែលគាត់មានលំហាត់មានការហ្វឹកហ្វឺនដែលគាត់ចេះសមាធិដល់កម្រិតដែល